ស្រក្រឹតជនចេតិមេត្រីបើយកទៅតាមរបាយការណ៍របស់ក្រសួងសុខាភិបាលដែលបានបំណងព័ត៌មាន Fresh News ទៅត្បិនក៏ត្រឹមយប់ថ្ងៃទី4ខែកញ្ញាឆ្នាំ2023ក្រសួងសុខាភិបាលនិងក្រសួងកាពីជាតិបានចាប់ផ្ដើមការពារជំងឺ Covid-19 ជូនដល់មន្ត្រីរាជការប្រជាពលរដ្ឋនិងកងកម្លាំងប្រដាប់អាវុធនៅទូទាំងប្រទេសសរុបចំនួន15,36,999នាក់ កិត្តិកម្មយុបថ្ងៃទី4ខែកញ្ញាឆ្នាំ2023กระทรวงសុខាភិបាលនិងกระทรวงកពាជីវិតបានចាត់វត្តសង្កាពី Covid-19 ជូនមន្ត្រីនីតិការប្រជាបរតនិងកងកម្លាំងប្រដាប់អาวុធនៅទូទាំងប្រទេសរបចំនួន15,36,999អ្នកក្នុងនោះរួមមាន1ចាប់ពីអាយុ18ឆ្នាំឡើង10,4256អ្នក2ចាប់ពីអាយុ12ដល់18ឆ្នាំ18,52,556អ្នក 3ចាប់ពីអាយុ6ដល់12ឆ្នាំ2លាន1,52550នាក់4អាយុ5ឆ្នាំ400,36660នាក់5អាយុ3ឆ្នាំដល់5ឆ្នាំ51,2300នាក់ដោយលេខសម្រាប់អ្នកបានចាក់ដូសទី3មានចំនួន1745542នាក់ដូសទី4ចំនួន5354398នាក់ដូសទី5ចំនួន221200 24នាក់និងដុសទី6ចំនួន533,781នាក់នេះបយងតាមរបាយការណ៍ផ្សព្វផ្សាយពីกระทรวงសុខាភិបាលដែលបណ្ដាញ Pandemic Fresh News ទទួលបាន